ក្រសួងធនធានទឹកបញ្ជាក់ថាឥទ្ធិពលរបស់ព្យុះសាន់បានឹងធ្វើឲ្យមានភ្លៀងធ្លាក់ពីតិចទៅមធ្យមនៅរាជធានីភ្នំពេញនិងខេត្តមួយចំនួនពីថ្ងៃទី18ដល់ថ្ងៃទី22ខែកុម្ភៈក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2018នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពនិងឥទ្ធិពលរបស់ព្យុះទី2ដែលមានឈ្មោះថាសាន់បាដែលអាចនឹងធ្វើឲ្យមានភ្លៀងកក់ខែពីតិចទៅមធ្យមចាប់ពីថ្ងៃទី18ដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2018នៅតាមបណ្ដារាជធានីខេត្តមួយចំនួនបើតាមសេចក្តីប្រកាសរបស់ក្រសួងរាជធានីខេត្តដែលអាចនឹងមានភ្លៀងកក់ខែរួមមានរាជធានីភ្នំពេញខេត្តត្បូងឃ្មុំកំពង់ចាមកំពង់ធំព្រៃវែងស្វាយរៀងតាកែវកណ្ដាលកំពង់ស្ពឺកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងប៉ៃលិនសៀមរាបបន្ទាយមានជ័យនិងបណ្ដាខេត្តមួយចំនួននៅតាមតំបន់ឆ្នេរឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ